ចឹងបានថាច្បាប់នៅស្រុកខ្មែរគេថាគ្មានអីឈ្នះក្រៅពីអាតាសមុំទេហើយគុំកន្លងជុំកន្លងអីណាអាតាសមុំគឺឈ្នះទាំងអស់ហ្មងអស់មានសត្រូវបាញ់មនុស្សស្លាប់អស់ពីរនាក់ហើយដេញបាញ់ពីរនាក់ទៀតឲ្យរបួសហើយបាទគេថាគិតកម្មហ្នឹងមិនមែនជាគម្រោងគិតទុកជាមុនណាហ្នឹងហើយអូលយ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 មែនទែនតបេះបាទខ្ញុំឲ្យនេះដៃហើយច្បាប់គេកាត់ទោសឲ្យជាប់តែ15ឆ្នាំទេអស់សំណើចទេហើយឃើញអាគេបាញ់មួយនោះគេផុសថាអីគេម៉េចនាំគ្នាសៀផុសអាវីដេអូបៃធ្លាយហ្នឹងដើម្បីឲ្យពិភពលោកដឹងថាស្រុកខ្មែរយើងហ្នឹងអសន្តិសុខមែនលប់ទេហើយអត់ដឹងថារាល់ថ្ងៃហ្នឹងប្រទេសខ្មែរហ្នឹងអសន្តិសុខគេចឹងចឹងបានថាអានេះនិយាយអីក៏ត្រូវដែរចឹងបានថាលយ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 បាក់ពួកគេលយបើនៅកូរ៉េវិញគ្មានថ្ងៃចេញទេអពៅអាពួកបងធំវាយគ្នានៅសុវណ្ណថ្ងៃមុនអញប្រាប់ហើយជាប់គុក7ដល់10ឆ្នាំចង់ប្រាប់អញ្ចឹងអាបងធំនៅសុវណ្ណថ្ងៃមុនណាហ្នឹងហើយអាហ្នឹងគាត់ថាបង្ករបួសស្នាមទេហ្នឹងហើយអត់មានលុំលុំបានទេច្បាប់ជ្រុកឆ្មែគ្មានអីក្រៅពីអាសមោមទេហាដូចគេនិយាយអញ្ចឹងហើយមកធ្វើឯងណាស្អីគេចង់ឲ្យពិភពលោកដឹងថាស្រុកខ្មែរនឹងអសន្តិសុខមែនទុយចុះពវាអសន្តិសុខមែនឲ្យធ្វើម៉េចឥឡូវហ្នឹងហាបាញ់មនុស្សដូចចាបអញ្ចឹងដល់កោហើយហើយមកអត់មិនឲ្យគេនិយាយអ៊ីធ្វើដូចបិទបាំងចិត្តអញ្ចឹងអាគ្នាវាធ្វើអីក៏មិនដែរខុសដែរអញខ្ពើមមែននៅខ្មែរផងក្លាហានមិនល្អទេបងខ្ញុំមិនដឹងថាយុវជនខ្មែរយើងមួយចំនួនគាត់គិតដូចប្អូនអត់ទេប៉ុន្តែបើសិនជាគិតដូចប្អូនសូមគិតឡើងវិញណាហ្នឹងហើយពីព្រោះអីយើងជាយុវជនហើយយើងត្រូវតែនិយាយបញ្ហាសង្គមជាតិយើងបើសង្ងំយកតែសក់ដូចអូនឯងនិយាយអញ្ចឹងគឺចប់ហើយគ្មានពីណាគេជួយស្រោចស្រង់សង្គមយើងបានទេហ្នឹងហើយហើយពឹងអ្នកក្រៅសក់អ្នកក្រៅស្រុកនិយាយបានតែបញ្ហាណាដែលបងប្អូនផ្ញើមកឲ្យឬក៏គាត់ថតបានគាត់មិនហ៊ាននិយាយគាត់មិនហ៊ានផុសប៉ុន្តែគាត់ផ្ញើមកឲ្យយើងនិយាយឲ្យយើងផុសហើយបើសិនជាអូនឯងគិតអញ្ចឹងគឺសង្គមជាតិមួយនេះមិនទេអូនឲ្យគេធ្វើអីតាមក្បាលចិត្តគេទៅគេចង់ជិះជាន់គេចង់គៀបសង្កត់មិនក៏ស្រាប់តែគេតម្ងទៅហ្នឹងហើយខ្ជិលនិយាយច្រើនហើយអូនឯងមិនទាន់ប៉ះពាល់ដល់ក្រុមគ្រួសារអូនឯងអាចនិយាយបានហើយប៉ុន្តែនៅពេលដែលថ្ងៃណាមួយវាប៉ះពាល់ចំសាច់ចំឈាមគ្រួសាររបស់យើងយើងនឹងមានអារម្មណ៍ថាអូសង្គមមួយនេះពិតជាមិនអាចទទួលយកបានទេហ្នឹងហើយហើយខ្ញុំគ្មានអីត្រូវនិយាយច្រើនទេគ្រាន់តែថាខ្ញុំឲ្យយុវជនមួយចំនួនដែលគាត់មានចិត្តស្រឡាញ់សង្គមជាតិរបស់យើងបើសិនជាយើងមិនហ៊ាននិយាយទេយើងជួយចែករំលែកគ្នាហ្នឹងហើយយើងជួយចែករំលែកអ្នកដែលគេហ៊ាននិយាយអ្នកដែលគេក្លាហានមិនថាអ្នកនៅក្រៅស្រុកមិនថាអ្នកនៅក្នុងស្រុកគេគឺនិយាយដើម្បីសង្គមជាតិរបស់យើងអរគុណច្រើនឯងប្រឆាំងយកប្រជាប្រិយទេអីដើម្បីឲ្យគេយកចូលប៉ាក់ដែរមែនប៉ាក់អីគេអឺប៉ាក់អីគេប៉ាក់សំធៀមវិញប៉ាក់សមុំមិនប៉ាក់សមុំប៉ាក់អ៊ូតាំងមានប៉ាក់អ៊ូតាំងប៉ាក់សមុំប៉ាក់អ៊ូម៉ៃអូប៉ាក់អ៊ូម៉ៃប៉ាក់អ៊ូម៉ៃទៅក្នុងបានញ៉ៃស្រីខ្លះអូមែនហ្នឹងអញចុកពោះយោចោយោអីចោប៉ៃគេប៉ាអ៊ូម៉ៃនេះស្រីឆ្នាំនេះនេះស្រីស្អាតស្អាតណាស់អញ្ចឹងមានចោប៉ាហ្នឹងមកមកគុំមានស្គមគុំមានណាម្នាក់ណាប៉ុនតម្រយយៈសាអំណោយលុយមានចាយបាយមានស៊ីឡានមានជីឡានមានជីតាមមាននៅតាមមាននៅខ្លួនអីទៀតរងថ្ងៃអ្នកខ្វះប៉ាក់មែនខ្វះប៉ាក់ប៉ាក់យកមកទៅអីប៉ាក់ដឹងណាខ្ញុំប៉ាក់នឹងចាក់ដុតអាយមែនអូយចេះតែមានមកអស់ណាយមែនតាបងប្រុសហើយបងប្រុសបងប្រុសហើយរងថ្ងៃហូរមានប៉ាក់មែនខ្ញុំគ្មានទេបងអើយខ្ញុំមានទេរស់ស៊ីបាយទាំងខ្លួនឯងរស់ស៊ីខ្លួនឯងហើយទៅមានប៉ាក់ធ្វើអីបងនាំតារស់នៅមិនសុខសាមញ្ញសាមញ្ញទៅបងអរគុណបងនឹងហើយបងប្អូនទាំងអស់គ្នាមានគេផ្ញើវីដេអូមកឲ្យខ្ញុំគេស្វែងរកមុខខ្ញុំបាទហើយឥឡូវយើងមកមើលគេនិយាយណាហ្នឹងហើយហើយថាអ្នកស្ដាប់ហ្នឹងអាអ្នកនិយាយហ្នឹងមើលទៅវាសេរីតែមួយទេក្បាលក៏ដូចគ្នាដែរគាត់ថាមួយវាជក់ដល់ខ្ញុំគួយតែឆ្ងល់ថាហេតុអីបានគេហ៊ាននិយាយពាក្យថាក្មេងពៀលធ្វើមើលថានៅប្រទេសគេហ្នឹងវាជាប្រទេសមួយដែលថាអាណាធិបតេយ្យគ្មានច្បាប់ទម្លាប់អញ្ចឹងអត់យល់ទេអើយប្រហែលជាគាត់ជក់ដល់ហ្នឹងហើយជក់ដល់អូខេតើយើងស្ដាប់គាត់និយាយមើលបាទវីដេអូនេះញ៉ាជូនដល់អាក្មេងពៀលនេះជួយចាប់ខ្ញុំទៅតាមនៅប្រទេសណា
ខ្ញុំមានអារម្មណ៍ថាខ្ញុំខ្លាចគាត់ខ្ញុំខ្លាចមែនទែនហើយបងប្អូនណាស្គាល់គាត់នៅរស់នៅម្ដុំណាប្រាប់ខ្ញុំបន្តិចមកមិនចាំខ្ញុំទៅដល់ទេមានគេទៅសួរសុខទុក្ខគាត់ឲ្យខ្ញុំទៀតហើយស្លាប់ទៀតតែញ៉ាំហើយអូហើយតែជួយសុខតែគឺបានញ៉ាំអូមកគេនិយាយអឺតែស្រុកខ្មែរមកសុំលុយខ្ញុំទិញថ្នាំជក់ឬក៏យ៉ាងម៉េចហើយគេសង្វឹងបាយខ្លាំងបងប្អូនមើលតែសក់ក្បាលទៅអាអ្នកមើលនឹងអាអ្នកអឺនិយាយហ្នឹងហើយក្បាលក៏ដូចគ្នាគាត់ថាមួយវាមានទឹកលុយជាងអាមួយអញ្ចឹងណាអាមានទឹកលុយគេជក់ដែរក៏ប៉ុន្តែគេមានសាច់មុខទៅពេលអាអត់លុយហើយជក់ទៀតអាហ្នឹងវាស្បែកដណ្ដប់ឆ្អឹង